ទស្សនីអលុកសេនិងកញ្ញាទាំងអស់ជាទីមេត្រីកម្មវិធីយើងនឹងបង្ហាញជូនអំពីទិវាអ្នកម្ដាយដែលពិភពលោកត្រូវបានរៀបចំឡើងហើយថ្ងៃនេះអេដមីនយើងពិតជាមានសមណរីករាយណាស់ដែលបានបង្ហាញជូននៅរូបរាងនៃការស៊ីលីប្រេតទិវាអ្នកម្ដាយសម្រាប់ពួកគាត់ជាលើកទី1ផងដែរហើយគឺជាការសមណរីករាយមែនទែនដែលបានឃើញនៅភាពសប្បាយរីករាយរបស់គាត់ចេញពីចិត្តផងដែរអរគុណសម្រាប់ម៉ាក់ហើយ we love you so much later than mom đánh lắm, nô ok, ok, chưa bao.